បងប្អូនបាទអេម៉ាចាប់តាមរំដៃបាទរំដៃនេះគឺប្រកួតអន្តរជាតិបាទលើកទី2នៅឯបាទ KKF បាទទឹកដីជ្រោយច្បារបាទខាងនេះគឺយេនីណាបាទរំដៃឲ្យម៉ាលីអាគីណេតហើយបាទខាងនេះអត់ចាំឈ្មោះបាទកាលាក៏ច្រើនទៀតបងប្អូនបាទគឺបាទកំពុងតែត្រៀមខ្លួនបាទសម្រាប់ការប្រកួតនៅ KKF មកបន្តិចទៀតបាទគីណេនេះវាយលើរកខ្សែវ៉ាន់ហ្នឹងទឹកប្រាក់10000ណាបងប្អូន10000ណាច្រើនណាបាទអូនដើរទៅនឹងឈ្មោះទេមនីបាទឲ្យគូទីរះបាទដឹងតែចប់ទឹកអត់ទេលោកគូហ្នឹងបងប្អូនអ្នកដែលនៅមុខបងប្អូននេះគឺបាទគាត់ជើងថ្មីវាយបាន3ដងតែយំនេះគឺប៉ះអ្នកខ្លាំងបាទប៉ះអូនស៊ីនួនបាទស៊ីនួនក៏វាយបានច្រើនដងតែចាញ់តែម្ដងគឺចាញ់ម៉ាលីអាគីណេតអាយ៉ាកូនសិស្សគូខាម្នាក់នេះគឺបាទតម្រងល្អបាទចាំអនាគតទូបីចាញ់ឆ្នះថ្ងៃនេះបាទគាត់ថានឹងជាជើងខ្លាំងដែរស្រុកប្រចាំប្រទេសខ្មែរយើងបាទចាំតាមដានគាត់ទាំងអស់គ្នាហើយទឹកប្រាក់នៃខ្សែវ៉ាន់បាទ18អ្នកថ្ងៃនេះគឺជំរុះយក8បាទទុក8វាយវាជុំហើយវិលជុំគឺទឹកប្រាក់ដូចជា10000បាទ10000ច្រើនណាស់ជុំយកជុំសៅវាគេនេះនេះអូនេះលីរីហ៊ូអរឈ្មោះគេរទ្ធី7រទ្ធី7រទ្ធី7អូនៅ55មែននេះបាទវាយបានប៉ុន្មានដងហើយវាយបាន5ដងខ្ញុំដល់វាយហ្នឹងថ្ងៃហ្នឹងប៉ះប៉ះណាគេប៉ះ1ហ៊ុនអូមីហុងហុងមីហុងអត់ដៃជួបគាត់ហើយជួបគាត់បងឈ្នះចាញ់ចាញ់ទូគាត់តែទូថ្ងៃហ្នឹងឈ្នះហើយថ្ងៃហ្នឹងឈ្នះអូខេជួបពោជោគជ័យអងបាទខាងនេះគឺអាគីណេតមកនេះសូដាចាន់បរិញមកគាត់មកមកលើទឹកចិត្តអេម៉ាដែរនេះបាទម្នាក់នេះគឺកូនសិស្សគ្រូធនសភាបាទយើងមកឯកូនសិស្សណាគេកូនសិស្សរឿងសុផនបាទឡោះរឿងសុផននេះមិនតន់អាចដូចគាត់ទេចូលលេងឲ្យដឹងថាថ្ងៃនេះវាយអ្នកគេដៃគូខ្ញុំមួយមកលាកណេតបងអូប៉ះអ្នកខ្លាំងបងបាទដៃជួយគាត់ទេអត់បងដៃជួយមើលទៅថ្ងៃនេះមិនដៃសង្ឃឹមឈ្នះសង្ឃឹម50 50 50ដែរលឺទឹកប្រាក់គេច្រើនណាស់ទឹកប្រាក់រង្វាន់លឺច្រើនគេថា10000 10000ជាងបង10000ជាងបាទចុំទៀតលើកទី1ណាចូលលេងកម្មវិធីធំបែបហ្នឹងបាទសុខចិត្តទៅពេលតែគេចាប់ឲ្យយើងចូលលេងក្នុងកម្មវិធីធំចឹងហ្នឹងសុខចិត្តបងសុខចិត្តលើកទី1របស់ខ្ញុំបងលើកទី1បាទហើយបុកខាត់មិនដែរបុកខាត់ពេញលេងដល់បងនេះវាយបានប៉ុន្មានដងអត់ដែរ9ទេបង9ដងហ៎ផលិតផលមិនដែរផលឈ្នះ6ស្មើពីចាញ់1បងអូខេចាញ់1អត់អីនិយាយទៅចាប់ដើមនេះល្អកម្មអនាគតកាន់តែល្អជាងហ្នឹងបាទឲ្យតានៅតស៊ូជាមួយរឿងសុខន់បាទនរណាមកវាសុខណាស់មកវិញខ្ញុំអំពើតាខ្ញុំសម្បោមានស្រុកមុខពូខេត្តកណ្ដាលបងអូពីអ្នកខេត្តកណ្ដាលចិត្តរឿងរផនដែរបាទហើយបាយគូទីម៉ាន់គូ4បងគូទី4អូខេឥឡូវចាប់ដើមរុំដៃហើយណាបាទអូខេអរគុណច្រើនអរគុណដល់នេះអ្នករុំដៃអាជីពមកព្រមិតចាំទស្សនាដល់គ្នាម៉ោង
5កន្លះតទៅកម្មវិធីនឹងចាប់ផ្ដើមដល់ការប្រកួតដំណើរឈ្មោះរងអ្នកខ្លាំងបាទទម្ងន់57ជាជើងថ្មីគ្រប់គ្នាអ្នកខ្លាំងវាយបាន4 10ដងអ្នកខ្លាំងបាន3ដងអញ្ចឹងទៅតែទឹកប្រាក់រង្វាន់គឺច្រើនមកច្រើនសន្ធឹកមែនតើអញ្ចឹងចាំទស្សនាដល់គ្នាថាអ្នកណាជាម្ចាស់ខ្សែវត្តបាទទឹកប្រាក់ដល់ទៅ10000ដុល្លារនេះអាតុងអ่ะយកអីចាតែខ្វាច់គុណទៀត